ខ្សែជីវិតខ្លួនឯងប្រឹងប្រជែងប្រែងវាសនាអារម្មណ៍ឯកាត្រូវការអ្នកជួយរំលែករឿងកើតឡើងនេះថ្ងៃមុនថ្ងៃនេះក៏ហូរទឹកភ្នែកជួបឬបែកគួស្រែកបន្ទោសអ្នកណាគិតថាជីវិតនេះស្អីដែលរូបស្រីបង្ហាញខ្លួនបេះដូងអង្រួនសុំអូនធ្វើជាសង្សារបងលះបង់អ្វីគ្រប់យ៉ាងក៏ដើម្បីក្តីស្នេហាដាច់ជីវ៉ាបែជាសុំដែរបែស្នេហ៍ចង់ឲ្យអូនស្ដាប់បេះដូងបន្តិចចង់ឲ្យអូនសាងគិតឡើងវិញតើអូនមានធ្លាប់ស្រឡាញ់បងខ្លះដែរទេទុំធ្វើកន្លងតាមានម្ដងណាតើអូនធ្វើជាការពិតទេឬគ្រប់ពេលសុខតែជាការបោកប្រាស់សុំទោសមនុស្សខ្ញុំស្រឡាញ់អរគុណមនុស្សស្រឡាញ់ខ្ញុំរាល់ការជួបជុំបែងចប់យ៉ាងឆាប់រហ័សបាត់ពីសោតស្នេហ៍ម្ដងនេះបែដុំបងឈឺចាប់ខ្លាំងណាស់ចាំដល់ចាំមនុស្សអ្នកដែលខ្ញុំស្នេហ៍បេះដូងអង្រួនសុំអូនធ្វើជាសង្សារបងលះបង់អ្វីគ្រប់យ៉ាងក៏ដើម្បីក្តីស្នេហាដាច់ជីវ៉ាបែជាសុំតែបែស្នេហ៍ចង់ឲ្យអូនស្ដាប់បេះដូងបន្តិចចង់ឲ្យអូនសាងគិតឡើងវិញតើអូនមានធ្លាប់ស្រឡាញ់បងខ្លះដែរទេទុំធ្វើកន្លងតាមានម្ដងណាតើអូនធ្វើជាការបិទទេឬគ្រប់ពេលសុខតែជាការបោកប្រាស់ចង់ឲ្យអូនស្ដាប់បេះដូងបន្តិចចង់ឲ្យអូនសាងគិតឡើងវិញតើអូនមានធ្លាប់ស្រឡាញ់បងខ្លះតែទេ